អ្នកអគ្គ <poker> ន <n> ាយកគួចមិលីបានចេញមុខទៀមទាឲ្យមានការស៊ើបអង្កេតលើក្រុមហ៊ុន CIC PLC ដែលរងការចោទប្រកាន់ថាឆ្លៃបំលំប្រាក់វិនិយោគរួមគ្នារាប់សប់លានដុល្លារនៅពេលកន្លងមកនេះបើតាមអ្នកអគ្គនាយកនេះគឺមានគ្រោះសានឹងជីវិតមនុស្សជាច្រើនអ្នកបានរងនូវផលប៉ះពាល់នឹងការជឿចាប់ដោយសារតែការឆ្លៃបំលំរបស់ក្រុមហ៊ុនមួយនេះ ក <Sess> ារចែងមុខរបស់អ្នកឧកញ៉ាគួចមីលីគឺស្របពេលដែលក្រមអ្នកដាក់ប្រាវវិនិយោគជាមួយក្រមហ៊ុន CICPLC បានរួមគ្នាដោះវត្តតាមບັນដាញសង្គមជាយូរមកហើយប៉ុន្តែហាក់ដូចជាមិនមានដំណោះស្រាយខណៈលោកព្រៀបកុលកណ្ឡោកមុខបានចែងមុខបដិសេធថាលោកមិនបានជាប់ពាក់ព័ន្ធក្នុងរឿងនេះទេនៅក្នុងសំណេរទាំងភាសាខ្មែរនិងភាសាអង់គ្លេសនៅលើ Facebook ថ្ងៃទី23ខែមីនាឆ្នាំ2024អ្នកឧកញ៉ាគួចមីលីបានគូបញ្ជាក់ថាសមរម្ងរឿងប្រមទានគួរតែត្រូវបានចាប់ដ้ามស៊ើបអង្កេតដោយបកជំហរ ហើយថាជនល្មើសប្រទោសតែតួខុសត្រូវដោយកាត់ទោសតាមផ្លូវច្បាប់លោកវិជាមន្រ្តីគូជមិលីអះអង្គទីថាប្រជាជនស្លូតត្រង់ជាច្រើនអ្នកកំពុងរងទុក្ខវេទនាខូចចិត្តនិងតួរងលផលប៉ះពាល់អវិជ្ជមានដោយសារតែគម្រោងកេងបន្លំស្រដៀងគ្នានិងភុនស៊ីដែលកំពុងកើតមានឡើងនៅគ្រប់ទីកន្លែងក្នុងប្រទេសកម្ពុជាថ្នាក់អ ுக ្រិតជនលោកមានស្រីភៀបឲ្យពួកគេកំពុងរស់នៅក្នុងជីវិតដ៏លុយឆាយ លោកគួចមិញលីយល់ថាប្រសិនបើរឿងនេះនៅតែបន្តកើតមានហើយអង្គរដ្ឋជនមិនត្រូវបាននាំឱកាសទោះតាមផ្លូវច្បាប់ទេនោះនឹងមកក่อឲ្យមានការច្រ្មកជ្របងក្នុងសង្គមដែលឈានទៅរកការបំភ្លេចបំផ្លាញនូវសក្តានុពលផ្នែកមីក្រូនិងប្រព័ន្ធម៉ាក្រូសេដ្ឋកិច្ចរបស់កម្ពុជានឹងថាការវិនិយោគផ្ទាល់ពីបរទេសក៏រងផលប៉ះពាល់កាន់តែខ្លាំងកាលពីថ្ងៃទី15ខែមករាមជ្ឈាធិបតី Facebook ឈ្មោះជីវ័នប៉ែនបានសរសេរថា លោកព្រៀបកុលត្រូវបានកិសងសាយថាជាអ្នកទទួលខុសត្រូវធំបំផុតនឹងជាម្ចាស់កំណត់នៃប្រតិបត្តិការយកលុយចេញពីក្រុមហ៊ុន CIC ប្រមាណ80លានដុល្លារក្នុងចំណោមទឹកប្រាក់សរុប130លានដុល្លារប៉ុន្តែពីថ្ងៃក្រោយមកលោកព្រៀបកុលរដ្ឋមន្ត្រីក្រសួងព្ររតិភូអមនាយករដ្ឋមន្ត្រីបានចេញមុខប៉តិសេតការជាប់ប្រកាសនេះនិងទៀមទាឲ្យម្ចាស់ Facebook នេះសំទុះជាសាធារណៈតែម្ចាស់ករណីនេះរូបនេះបានអះអាងថាខ្លួនមានភ័ស្តុតាងគ្រប់គ្រាន់ដែលបញ្ជាក់ពីការជាប់ពាក់ពន្ធក្នុងការកັບកេងលុយជាង80លាន ទោះជាយ៉ាងណាប៉ុន្មានថ្ងៃក្រោយមកម្ចាស់គណនី Facebook ឈ្មោះជីវ័នប៉ែនដែលមានឈ្មោះពុតយ៉ងប៉ាប្រទៅបានចាប់ខ្លួនពីបទបរិហាកេរ្តិ៍ជាសាធារណៈនិងញុះញង់ឲ្យមានការរំអើងទៅតាមបណ្ដឹងរបស់លោកប្រៀបកុលហើយពេលនេះជនជាប់ចោតកំពុងស្ថិតនៅក្នុងការឃុំខ្លួនរងចាំការបកសវនាការ